ទីបំផុតការបិទត្រូវបានលាតត្រដាងហើយផោះតាងបានបានបញ្បង្ហាញយ៉ាងច្បាស់ច្បាស់ជុំវិញករណីនារីអតេសជនជាតិហ្វីលីពីនថាជាករណីមួយនេះតាមរបាយការណ៍ដែលបានបញ្ជូនទៅខាងអយ្យការបានបញ្បង្ហាញឲ្យឃើញថារបាយការណ៍វិចិត្រសាស្ត្រលើសកម្មរបស់អ្នកបម្រើការលើយុនហូគ្រីស្ទៀនដាសារ៉ាបានបញ្ជាក់ថារូបនាងគឺស្លាប់ដោយសារតែរោគគីពេត ក apitane ទី27ខែមករាឆ្នាំ2021នេះការស៊ើបអង្កេតជាបឋមលើករណីរំលោភនិងសម្លាប់តែខាងប៉ូលីសប្រទេសហ្វីលីពីនចាត់ប្រកាសលើមិត្តរបស់នាងចំនួន11នាក់ដែលនៅជាមួយនាងកំឡុងពេលចូលឆ្នាំនោះត្រូវបានបើកបន្តស៊ើបឡើងវិញប៉ូលីសបានបញ្ជូនរបាយការណ៍វិជាសាស្ត្រនិងលទ្ធផល DNA កំឡុងពេលដំណើរការទៅឯកាហើយឯកសារនោះក៏បានផ្ដាល់ជូនឲ្យក្រមព្រហ្មទណ្ឌរបស់នាងផងដែរ តាមប្រប័យការវិจัยបានបញ្ជាក់ថាមូលហេតុនៃការស្ណាប់ចោតលើករណីហេតុកម្មនិងត្រូវបានដកចេញព្រោះថាការស្ទះប៉ោងសង្គមឈាមនេះគឺជាចតទុកជាបញ្ហាសកលភាពដែលຫຼາຍករណីរំលោភឬផឹកថ្នាំហួសកម្រិតវិញនោះក៏មិនមែនពាក់ព័ន្ធនិងជំងឺមួយនេះផងដែរប្រប័យការដដាលបានបញ្ជាក់ទីថាគណៈជំងឺស្ទះប៉ោងសង្គមឈាមគឺជាជំងឺធម្មជាតិរកឃើញលើអ្នកជំងឺវ័យចំណាស់ចំណាស់ ដាសារតាបញ no ្ហាខ្លាញ់កកក្នុងសង្គមជាតិហើយការលឹះឈាមក៏អាចជាមូលហេតុក្នុងការស្លាប់របស់នាងដាសារផងដែរជាតិអកលឬថ្នាំញៀនមិនត្រូវបានប្រប្រាស់នៅយុគមុនការស្លាប់របស់នាងឡើយហើយបេះដូងរបស់នាងត្រូវបានរកឃើញមានជំងឺក្នុងខុសពីបេះដូងមនុស្សធម្មតាទូទៅដូច្នេះបញ្ជាក់ថានាងអាចមានជំងឺលឹះឈាម តាមនាងប្រហែលជាមិនដឹងពីបញ្ហាសុខភាពរបស់ខ្លួនដោយយើងតាមត្រានៃដែលបានទទួលបាននេះដូច្នេះគឺសមត្ថថាមូលហេតុនៃការស្លាប់របស់ដាសារាគឺបណ្តាលមកពីโรគគីពៀតបាទអំពីមីពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះទីបំផុតត្រូវបានដឹងច្បាស់ហើយមូលហេតុនៃការស្លាប់របស់នារីអូទេស្គឺស្លាប់ដោយសារតែបញ្ហាសុខភាពរបស់នាងដូច្នេះករណីរបស់ដាសារាត្រូវបានបញ្ជាក់ឲ្យថាមិនមែនស្លាប់ដោយការ រំលោភឬការប្រព្រឹត្តក្រីក្រនោះទេបានបានឲ្យចំពោះអត្ថបទព័រមីននេះខ្ញុំបានសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័រមីនថ្មីមួយទៀតគឺតើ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  ព្រះអមហាចលទូតៀងប្រទេសពិតជាមានការស្ងប់ស្ងែងពីសមត្ថភាពរបស់ប្អូនប្រុសយ៉ាងខ្លាំងភាសាដែលប្អូនប្រុសអាចនិយាយបានគឺរូមៀនភាសាចិនថៃហ្វីលីពីនអង់គ្លេសជប៉ុនអេស្ប៉ាញកូរ៉េជាដើមដែលស័ក្តិសមទៅនឹងសមត្ថភាពរបស់ប្អូនប្រុសពេលនេះប្អូនប្រុសសាលីបានមានឱកាសបានទៅសិក្សានៅប្រទេសចិនផងដែរ បងយើងតាមការសម្ភាររបស់សាបរមាននៅក្នុងស្រុកបានធ្វើការសម្ភារទៅកាន់សលិជាមួយគ្នានោះដែរខ្មែរប្រុសដ៏ឆ្លាតក្នុងនេះបានប្រាប់ថាប្អូនមានបំណងចង់ផ្សព្វផ្សាយវប្បធម៌និងអរិយធម៌របស់ខ្មែរយើងចែកជូនទៅដល់ភៀវប្រទេសឲ្យគាត់បានស្គាល់សលិបានបន្ថែមពីថាប្អូននិងចៅបង្ហាញពីលេខអカウントខោរបស់ខ្មែរក៏ដូចជាការធ្វើខ្មុកឬក៏ភ្លេងខ្មែររបស់យើងព្រមទាំងរបាំអប្សរា នឹងរបបគូត្រោករបស់យើងចាច់ជួនទៅកັນពួកគាត់អាចបានស្គាល់សិលិប្រាប់ទីថាខ្លួនក៏ដូចជាមិត្តរមត្រៈក៏មានកម្រោងរៀបចំវិធីមួយនៅក្នុងប្រទេសចិនហើយវិធីដែលប្អូនប្រុសនឹងរៀបចំធ្វើនៅក្នុងប្រទេសចិននេះក្នុងគោលបំណងចង់ផ្សព្វផ្សាយពីវប្បធម៌របស់យើង បន្ទាប់ពីមានកំណត់ទស្សនៈបែបនេះហើយបានធ្វើឲ្យបងប្អូនមហាជនមានការកោតសរសើរទៅដល់បងប្អូនប្រុសសាលីជាខ្លាំងថានៅក្មេងទេក៏តែកំណត់នៃការស្ណើហាអភិរិយទៅលើសម្បត្តិបពធាជាតិគឺបងប្អូនប្រុសមិនចាញ់មនុស្សធម្មឡើយបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបិជាបតាមនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា